សូមគោរពជូនជាសួរប្រិមិត្តទស្សនិកជននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាងយើងទស្សនាជាមួយនឹងព័ត៌មានតារាសិល្បៈទើបតែបានបង្ហាញថាស្លាញ់ភាសាតែពេលនេះនុងថាណានិងវរៈរត់បែកគ្នាបាត់ទៅហើយបាទជាងមិនទាន់បានអពន្មានផងបាទស្នេហារបស់អ្នកពីរត្រូវបានបាទគឺប្រេះឆាផងដែរបាទថៃតារាសម្ដែងលោកនុនឋានាដែលគេស្គាល់ថាជាប្អូនប្រុសរបស់លោកបុយផាគុងដែលបានតាក់ទងជាមួយនឹងតារាសម្ដែងស្រីបាទវិលវារ៉ារត់យ៉ាងសកស្កាត់អស់រយៈពេល73ឆ្នាំទើបលោកនឹងនាងបានប្រកាសប្រាប់អ្នកគាំទ្រថាអ្នកទាំងពីរបានតាក់ទងគ្នាប៉ុន្តែប្រកាសមិនទាន់បានប៉ុន្មានផងបែរជាអ្នកទាំងពីរបែកគ្នាទៅវិញដោយសារតែយកគេជាប់រវល់ជាមួយនឹងការងាររៀងៗខ្លួនដូច្នេះបានជាមិនសូវមានពេលវេលាឲ្យគ្នាឡើយសោះយោងតាមរយៈការសម្ភាសន៍នៅក្នុងសារព័ត៌មាននៅក្នុងស្រុកបានបញ្ជាក់យ៉ាងច្បាស់ថាការបែកគ្នានេះមិនមានជនទី3នោះទេហើយទោះបីជាអ្នកទាំងពីរបែកគ្នាមែនក៏នៅតែធ្វើជាមិត្តល្អនឹងគ្នាបានដោយការពីមុនអញ្ចឹងបាទចន្ទ្រាស្រីបាទប្រុសមួយគូនេះគឺគាត់បានស្រឡាញ់គ្នារយៈពេល3ឆ្នាំបាទគឺ3ឆ្នាំជាងហើយគាត់ទើបតែបង្ហាញប្រាប់ទៅកាន់សារព័ត៌មានបាទក្នុងអំឡុងពេលកន្លះខែនេះបាទស្រាប់តែតារាប្រុសបាទមួយគូនេះត្រូវជាប្អូនប្រុសរបស់លោកបុយផាគុងផងដែរតែគាត់រវល់ជាមួយនឹងការងារសិល្បៈជាមួយនឹងតារាសម្ដែងស្រីដែលមានសម្រស់ស្អាតស្អាតផងដែរគឺគាត់បានរវល់ជាមួយនឹងការងារថតស្ពតផលិតកម្មក៏ដូចជាបាទរឿងភាគផងដែរអញ្ចឹងធ្វើឲ្យអ្នកទាំងពីរគឺមិនអាចបាទនៅជាមួយគ្នាចុះដោយសារតែគាត់បានប្រាប់ថាគឺមិនមានបាទពេលវេលាឲ្យគ្នាទៅវិញទៅមកគឺវាបាត់បង់នៃភាពបាទតាមផ្លែមួយគ្នាពីមួយថ្ងៃទៅមួយថ្ងៃបាទអញ្ចឹងតារាសម្ដែងស្រីបាទវរៈរត់ពិតជាស្រស់ស្អាតមែនតើជាមួយនឹងការបែកសង្សារជាមួយនឹងលោកឋានាដែលជាប្អូនប្រុសរបស់លោកបុយផាគុងបាទរូបភាពបាទនេះគឺជាប្អូនប្រុសរបស់លោកបុយផាគុងផងដែរដែលមានមុខមាត់បាទស្រដៀងជាមួយនឹងបុយផាគុងខ្លាំងមែនតើហើយលោកក៏ជាតារាមួយដួងដែលមានសម្រស់ស្រស់ស្អាតមិនចាញ់បងប្រុសប៉ុន្មាននោះទេហើយលោកក៏បានបាទផ្ញើសារបែកជាមួយនឹងសង្សារដោយសារតែមិនមានបាទជនទី3នោះទេដែលបានមកជ្រៀតជ្រែកស្នេហារបស់អ្នកទាំងពីរតែគាត់បានសម្រេចបែកគ្នាដោយសារតែគាត់មិនមានពេលឲ្យគ្នាទៅវិញទៅមកដោយសារតែរវល់ជាមួយនឹងការងារសិល្បៈបាទនេះគឺជាពាក្យពេចន៍សម្រាប់បកស្រាយពីម្ខាងទៅម្ខាងសម្រាប់បាទហេតុផលគឺយ៉ាងខ្លីគឺមិនមានពេលឲ្យគ្នាទៅវិញមកបាទពិតជាមានសម្រាប់សុខស្អាតជាមួយនឹងត្រាស្ដាយស្រីក៏ដូចជាត្រាស្ដាយប្រុសទាំងអស់គ្នាផងដែរអញ្ចឹងពិតជាស្រស់ស្អាតមែនទែនជាមួយនឹងតារាសម្ដែងស្រីបើចឹងព័ត៌មានតារាសិល្បៈពេលនេះខ្ញុំសូមបញ្ចប់ត្រឹមនេះទស្សនាជាមួយនឹងព័ត៌មានតារាសិល្បៈបើព័ត៌មានថ្មីនេះគឺធ្វើឲ្យលោកម៉ាក់ភីងគឺទប់សំណត់មិនចង់បាននៅពេលដែលឃើញលោកបានជិះបាសម៉ូតូបែបនេះបើចឹងយើងទៅទស្សនាកំសាន្តអស់គ្នាបើថៃកាលពីថ្មីថ្មីនេះកន្លងផុតទៅមកលុងពេលដែលជប់សម្រាប់ពីការងារសិល្បៈរាស្ត្រណៃប្រុសលោកម៉ាក់ភីងបានធ្វើដំណើរកំសាន្តតាមម្នាក់ឯងទៅកាន់ខេត្តសៀមរាបដើម្បីទៅលេងការិដ្ឋានចិញ្ចឹមសត្វតាមបែបធម្មជាតិមួយកន្លែងនៅទីនោះបើចឹងលោកពេលទំនេរគឺលោកបានជិះច្បាស់ទៅលេងនៅខេត្តសៀមរាបផងដែរជាមួយគ្នានោះដែរក្រៅពីដើរលេងសម្រាប់លំហែកាយនៅទីនោះរួចហើយម៉ាក់ភីងបានធ្វើការព្យាយាមជួយដាក់ចំណីឲ្យសត្វបាទគឺគាត់បានជួយដាក់ចំណីឲ្យសត្វចិញ្ចឹមនៅកសិដ្ឋានធម្មជាតិផងដែរប៉ុន្តែអ្វីដែលគ្រប់គ្នាទុកសំណោចមិនបានចំពោះលោកនោះគឺនៅពេលដែលលោកព្យាយាមដេញហ្វូងបាក់តេរីឲ្យជុំគ្នាក្នុងទ្រុងតែមួយដើម្បីជាភាពងាយស្រួលក្នុងការដាក់ចំណីដល់ពួកវាបើចឹងលោកបានដេញបាទចឹងធ្វើយ៉ាងណាហើយនៅគ្រានោះលោកក៏បានប្រើវិជាគុណតាមរបៀបចិនបើកកផ្លែងលេងដើម្បីដេញហ្វូងទានោះនឹងជុំគ្នាហើយជាលទ្ធផលវាក៏បានធ្វើឲ្យហ្វូងទាទាំងអស់នោះចូលនៅក្នុងទ្រុងទាំងអស់វិញយ៉ាងងាយស្រួលបំផុតផងដែរអញ្ចឹងមិនដឹងថាលោកបា
marketing គឺគាត់បានប្រើវិធីសាស្ត្រអ្វីនោះទេបើចឹងគាត់បានប្រើបាទក្បាច់គុណបាទអថៃជីបាទចឹងដើម្បីដេញសត្វទីចូលនៅក្នុងបាទត្រង់តែមួយផងដែរសម្រាប់ការដាក់ចំណីឲ្យសត្វទីវាមកបាទស៊ីផងដែរបាទចឹងគឺលោកបានដំណើរកំសាន្តនេះគឺលោកបានទៅតាមម្នាក់ឯងនេះទេគឺមិនមានកញ្ញាគីមរីចូលរួមនោះទេបាទនេះគឺជារូបភាពបានលោកបាក់ភីងផងដែរជាមួយនឹងបាទក្រុមបាទអ្នកដែលថារិសានៅទីនោះផងដែរបាទសម្រស់ស្រស់ស្អាតមែនទែនជាមួយនឹងការបញ្ចេញបាទក្បាច់បាទអគុណថៃជីនៅពេលដែលដេញបាទសត្វទាចូលនៅក្នុងត្រង់តែមួយបាទចឹងគាត់បានដូចនេះគឺដេញដើម្បីធ្វើយ៉ាងណាដើម្បីដាក់ចំណីសត្វបាទងាយស្រួលផងដែរបាទចឹងពេលទំនេរគឺលោកបាទចូលចិត្តដើរកំសាន្តទៅតាមបាទព្រៃព្រឹក្សាបាទព្រៃព្រឹក្សាដែលបាទលំអងទៅដោយផ្កាខៀវស្រងាត់បាទជាមួយនឹងពណ៌បៃតងដែលពេលនេះគឺលោកបានទៅដល់ខេត្តឈៀងម៉ៃសម្រាប់ទៅមើលការដ្ឋានបាទចិញ្ចឹមទីមួយកន្លែងដែលនេះគឺជាជីវិតបាទគឺគាត់បានប្រើពេលវេលាដ៏មានតម្លៃផងដែរជាមួយនឹងមហាកាយអត្មមួយនេះគឺមានកញ្ញាគឹមរីចូលរួមនឹងទេគឺលោកបាទជីកទៅតែម្នាក់ឯងបាទរូបភាពនេះគឺបានបង្ហាញពីការប្រើអព្យាគុណផងដែរបាទអីបាទស្រាប់តែប្រើក្បាច់ថៃជីបាទដើម្បីទិញដេញទាបាទចូលក្នុងត្រង់ផងដែរបាទចឹងពិតជាបាទទទួលបានការគ្រប់គ្រងពីបណ្ដាញអ្នកលេងសង្គម Facebook ខ្លាំងមែនទែនបាទជាមួយនឹងបាទលោកម៉ាក់ភីងបាទចឹងព័ត៌មានតារាសិល្បៈពីនេះខ្ញុំសូមបញ្ចប់ព័ត៌មានផ្ទះស្រាជាមួយនឹងព័ត៌មានថ្មីមួយទៀតបាទតទៅជាមួយនឹងកញ្ញាប្រិយ៉ាងដែលមានគេជូនមកកដោយ៉ាងធំបំផុតកញ្ញាបេរីយ៉ាងគឺជាតារាសម្ដែងស្រីដែលបានរីកលើពិធីសិល្បៈមិនទាន់បានមួយឆ្នាំស្រួលបោផងក៏ស្ងាត់ទៅវិញក្រោយមកនាងក៏បានក្លាយជាទៅកែស្រីទាំងវ័យក្មេងក្រោយចាក់ឆ្ងាយពីអាជីពសិល្បៈគេតាំងតែសង្កេតឃើញនាងបង្ហោះរូបភាពនៃជីវិតស៊ីវិល័យនិងស្ទាយសិក្សានៅលើបណ្ដាញសង្គមយ៉ាងណាបដោយកាលពីថ្មីថ្មីនេះដែរនាងបានមកហោរូបភាពចូលគណនីផ្លូវការរបស់នាងនៅលើបណ្ដាញសង្គម Instagram ចែករំលែកនិងបង្ហាញពីអ្នកគាំទ្រនៅកាដូតុក្កតាដល់គួរឲ្យភ្ញាក់ផ្អើលមួយដែលមានគេដឹកយកមកជូនដល់នាងក្រៅពីឃើញកាដូធំយ៉ាងដូច្នេះនាងបានរៀបរាប់របស់នាងថាខ្ញុំសប្បាយចិត្តណាស់ជាមួយនឹងកាដូនេះតែខ្ញុំមិនអាចមានអារម្មណ៍លើម្ចាស់កាដូទេខ្ញុំអាចត្រឹមតែទទួលយកសម្ដានចិត្តនៃកដោតែមិនអាចទទួលយកអារម្មណ៍ពីម្ចាស់កដោបានទេអញ្ចឹងនេះគឺជាពិភពរបស់លោកបាក់កញ្ញាបរិយ៉ាងដែលគាត់ពិតជាទទួលបានកដោយ៉ាងធំបាទគឺតុកតាសម្រាប់នៅផ្ទះគឺទទួលបានពីកន្លែងដែលបាក់ខាងលោកទៅដល់កន្លែងមុខផ្ទះរបស់កញ្ញាបរិយ៉ាងផងដែរហើយបរិយ៉ាងគឺបានបង្ហោះរូបភាពជាច្រើនផ្លឹកចូលនៅបណ្ដាញសង្គម Instagram គឺគាត់បានសរសេរបាទជាច្រើនឃ្លាផងដែរជាមួយនឹងពាក្យពេចន៍គឺគាត់បានមានចិត្តទៅលើតុក្កតាតែមិនមានចិត្តទៅលើអ្នកដែលជូនបាទអ្នកដែលម្ចាស់ជូនតុក្កតានោះទេបាទនេះគឺជាការបាននិយាយអំពីកញ្ញាបិរិយ៉ាងផងដែរសម្រាប់បាទបានកដោយ៉ាងធំមកពីតុក្កតាយ៉ាងធំផងដែរបាទចាំមកដល់បាទគឺផ្ទះបរិយបាទវិឡារធំរបស់កញ្ញាបិរិយ៉ាងខាងផងដែរបាទតុក្កតានេះធំមែនតើបាទតម្លៃគឺវាមិនធូរថ្លៃទេបាទថ្លៃមែនតើបាទធំជាងមនុស្សទៀតបាទពិតជាសំណាងមែនតើជាមួយនឹងកញ្ញាបរិយ៉ាងបាទទាំងសម្រស់ស្រស់ស្អាតហើយជាពិសេសគឺកញ្ញាបានបញ្ចប់បាទជីវិតលើវិថីសិល្បៈក៏ដោយតែភាពបាទរីចម្រើនជាមួយនឹងបាទមុខមាត់របស់កញ្ញាគឺនៅតែទទួលបានអព្រជាប្រភពទៅលើបណ្ដាញសង្គម Instagram ក៏ដូចជាបណ្ដាញសង្គម Facebook ខ្លាំងមែនទែនបាទទោះបីជាគាត់បានកដោដែលគាត់មិនទាន់បានប្រាប់ថាតើត្រូវជាអ្វីនឹងកញ្ញាហេតុអ្វីបានជាជូនកដោតុក្កតាយ៉ាងធំសម្រាប់នាងជាកដោនៅថ្ងៃគូកំណើតទៅវិញ
បើចឹងព័ត៌មានតារាសិល្បៈពីនេះខ្ញុំសូមចាប់ត្រឹមនេះព្រមចាំព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា